ទោះមានផលវិបាកខ្លះតែកម្ពុជាទទួលបាន5យ៉ាងមិនដឹងខ្លួនពីវគ្គឈុតតំណាងជាតិមួយនេះបងប្អូនជាទីគោរពរាប់អានវគ្គឈុតតំណាងជាតិដែលបានប្រកួតប្រជែងនៅក្នុងប្រទេសអ៊ីស្រាអែលកម្ពុជាបានទទួលនៅ5យ៉ាងដែលកំពុងតែផ្ទុះកក្រើកយ៉ាងខ្លាំងនៅលើបណ្ដាញទំនាក់ទំនងសង្គមទាំង5យ៉ាងនោះបងប្អូនពិតជាចង់ដឹងខ្លាំងណាស់ខ្ញុំនឹងជម្រាបជូនមួយម្ដងមួយម្ដងពាក់ព័ន្ធជាមួយនឹងរឿងនេះពាក់កាលពីថ្ងៃទី10ខែធ្នូឆ្នាំ2021មានការប្រកួតបាត់ថំចំពោះ Miss Universe នៅក្នុងនោះផងដែរយើងឃើញថាបបកញ្ញាកម្ពុជាបានសម្ដែងយ៉ាងសមសួននិងយ៉ាងស្អាតស្អាតជាមួយនឹងឈុតដ៏ពិសេសដែលតំណាងឲ្យជាតិកម្ពុជាគឺកបបការីកាចាត់ថ្វាមិត្តចាត់ថ្វានិមិត្តនេះគឺកំពុងតែទទួលបាននូវការកោតសរសើរប៉ុន្តែអ្វីក៏ដោយទោះបីជាយើងមានបញ្ហាបន្តិចបន្តួចនៅលើឆាកក៏យើងទទួលបានមកវិញនៅការជួយជ្រោមជ្រែងជាបន្តបន្ទាប់ពីអ៊ីស្រាអែលដែលប្រជាជនអ៊ីស្រាអែលហ្នឹងគឺជួយគ្រប់គ្រងផ្ទះដីហូកញ្ជ្រៀវនិងមិនត្រឹមតែប៉ុណ្ណោះជាការលើកទឹកចិត្តដល់បវរកញ្ញាខ្មែរឲ្យបន្តដំណើរទៅមុខទៀតវាជាការពិតណាស់នៅក្នុងឈុតតំណាងជាតិនៃកម្មវិធីការប្រកួត Miss Universe 2021នៅរាត្រីរំលងអាទិត្យឈានចូលថ្ងៃទី10ខែធ្នូឆ្នាំ2021នេះគណៈបវរកញ្ញាងិនម៉ារ៉ាឌីបានគ្រងឈុតតំណាងឲ្យជាតិខ្មែរគឺកបការីកាចាត់ថ្វានិមិត្តដែលបង្ហាញអំពីការរណីលើឆាកដ៏អស្ចារ្យមួយនេះនឹងមានឧបរវេហេតបន្តិចបន្តួចកើតមានឡើងចំពោះឈុតតំណាងជាតិមួយនេះប៉ុន្តែថ្មីត្បិតបើទោះបីជាមានបញ្ហាបច្ចេកទេសនៅលើការដើរតួបង្ហាញឈុតតំណាងឲ្យជាតិក្តីក៏ប៉ុន្តែ Miss Universe Cambodia 2021រូបនេះបានធ្វើឲ្យប្រជាជនកម្ពុជាជាច្រើនហាក់បីដូចជារំភើបចិត្តនិងមានមោទនភាពជាខ្លាំងចំពោះរូបភាពនៅអវ័យដែលបានធ្វើយ៉ាងល្អនិងបានលេចធ្លោជាងគេយ៉ាងខ្លាំងចំពោះការក្រងឈុតដ៏ល្អឯកនៅលើឆាកដ៏អស្ចារ្យមួយនេះដោយឡែកចំពោះឧបរវេហេតដែលបានកើតមានឡើងចំពោះការដើរបង្ហាញឈុតតំណាងឲ្យជាតិដ៏ល្អឯកនេះគឺមហាជនមិនតិចអ្នកទេកំពុងតែចាប់អារម្មណ៍និងកំពុងតែបន្តដំណើររងចាំមើលយ៉ាងយកចិត្តទុកដាក់ថែមទាំងចាត់ទុកថារឿងដែលអាក្រក់កើតឡើងវានឹងប្រែជារឿងល្អនឹងមានមហាជនជាច្រើនបានកត់សម្គាល់និងលើកឡើងជាចំណុចល្អល្អចំនួន5ចំណុចនោះគឺបញ្ហាទាំងនេះគឺកើតឡើងថាជឿជាក់ថាលោកអ្នកប្រកាសជាបានយល់និងជ្រាបកាន់តែច្បាស់ចំពោះចិត្តសាស្ត្រមួយចំនួនចំអកលក់លើយឲ្យយើងលើកំហុសខុសឆ្គងបន្តិចបន្តួចនេះតែឲ្យគេសើចចោះតាមការពិតកម្ពុជាយើងចំណេញបានច្រើនណាស់អំពីកំហុសនេះដែលមានពេលយូរជាងគេនៅក្នុងការប្រកួតឈុតតំណាងជាតិតាក់ទាញការគ្រប់គ្រងនិងទទួលបានកម្លាំងចិត្តពីអ្នកទស្សនាតាមរយៈការហូកញ្ជ្រៀវនិងតាក់ដៃអបអរសាទរនិងមិនត្រឹមតែប៉ុណ្ណោះគឺជាការលើកទឹកចិត្តនិងបង្កើននៅចំណុចតាក់ទាញដែលធ្វើឲ្យគេនឹងចងចាំថាវគ្គកម្ពុជាគឺមានអ្វីកើតឡើងនៅក្នុងឆ្នាំនេះគឺបង្ហាញឲ្យឃើញពីភាពជោគជ័យនិងវ័យឆ្លាតក្លាហានរឹងមាំចេះបត់បែននិងកែខៃឲ្យកាន់តែពិសេសមិនមានការផិតផ័យបង្កើតបានទៅជាប្រធានបទនៅក្នុងការជជែកវែកញែកអ្នកគាំទ្រជាតិនិងអន្តរជាតិហើយនឹងក៏កំពុងតែតាមដានមើលយ៉ាងយកចិត្តទុកដាក់ចំពោះកម្ពុជាបន្ថែមទៀតដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like